លោកអ្នកញ្ញាលីយ៉ុងផាត់ដឹកនាំប្រតិភូសមាគមអុកញ៉ាកម្ពុជាចូលរួមពិធីបញ្ចុះបឋមសិលាសង្សងសារមន្ទីរសម្តេចព្រះព្រំអរតនមូនីប៉ុនសែមសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចលោកអ្នកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអុកញ៉ាកម្ពុជានៅព្រឹកថ្ងៃទី18ខែកក្កដាបានដឹកនាំប្រតិភូសមាគមអុកញ៉ាកម្ពុជាចូលរួមពិធីបញ្ចុះបឋមសិលាសង្សងសារមន្ទីរសម្តេចព្រះព្រំអរតនមូនីប៉ុនសែមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតសារមន្ទីរសម្តេចព្រះព្រំអរតនមូនីប៉ុនសែមនឹងសង្សងឡើងក្នុងបរិវេណវត្តអេជបូស្ថិតក្នុងសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបបាទតាមសមាគមអុកញ៉ាកម្ពុជាបានឲ្យដឹងថាសារមន្ទីរនេះនឹងប្រើប្រាស់រយៈពេលសាងសង់ចំនួន24ខែខណៈក្នុងនោះមានសប្បុរសជនជាថ្នាក់ដឹកនាំក៏ដូចជាសមាជិកសមាគមអុកញ៉ាកម្ពុជាចំនួន123រូបបានចូលរួមបរិច្ចាគថវិកាលើគម្រោងដ៏អស្ចារ្យមួយនេះផងដែរគូបញ្ជាក់ថាសារមន្ទីរសម្តេចព្រះព្រំរតនមូនីប៉ុនសែមគូសាងឡើងក្នុងគោលដៅពីរសំខាន់ៗគឺទី1ដើម្បីរក្សាសម្បត្តិវប្បធម៌រមៀនបុរាណវត្ថុសាងពីថ្មស្ពាន់សម្រិតទង់ដែកលង្ហិនទេវរូបព្រះពុទ្ធរូបនិងគ្រឿងកុលាលភិនីនីដែលមានអាយុកាលចាប់តាំងពីសម័យបុរេប្រវត្តិរហូតដល់សម័យក្រោយអង្គរសរុបប្រមាណ 2575 វត្ថុហើយត្រូវបានសម្តេចព្រះព្រំរតនមូនីកិត្តខំស្វែងរកនិងប្រមូលរក្សាទុកតាំងពីអំឡុងឆ្នាំ1980មកនិងទី2គឺដើម្បីតេទីនទិសោក្នុងខេត្តសៀមរាបបន្ថែមទៀតគណៈដែលវិស័យទេសចរជាចលករមួយដ៏សំខាន់ក្នុងការរឹងកម្លាំងសេដ្ឋកិច្ចនិងបង្កើតការងារសម្រាប់ប្រជាពលរដ្ឋ។